Chamber. The club, ya Amrin. Berkawal berbaik Clinton. Cok ke pembantai. Amrin di gemen di gemen. Demar pada. Mak nak menang lebih kepuk. Mak di gemen. Berbibar sebenar Amrin. Demar kena Chamber. Ayla Yung Chamber. Sempkan percaya kita. Demar sempkan percaya kita. Tentai cuk nak kembali terbaik negeri. Menang cuk ni lagi pilih dibayar dah. Lalu mau negeri. Yung Mat. Kok baik mi Clinton. Amrin bat naik baik. Cuk baik. Kira sah kebelian. Bercam dan kembali pemarin. Kuat kerap. Mat ke kong. Kak cukup. Sari kuih di Amrin. Kak kuih di Amrin. ក្រោមគ្លីនតុនបានជាដែរបាទទោះចូលទៅក្នុងយ៉ាងណាក៏មិនជាដែរជួបបានគេជាអាមេរិកបោះជួបកោពូកាយពីអាមេរិកក្រោមគ្លីនតុនដាក់ចូលទាត់បើតើមានដកក្រៅអាយរបស់គ្លីនតុនមិនជាយើងទៅជួបអ្វីរបស់យុវជនអាមេរិកពូថងទេអាមេរិកពូថងបាទឈ្មោះល្អត្រូវក្រោមមួយសិនមកជួបជួយពីអាមេរិកមិនបញ្ហាសម្រាប់គ្លីនតុនគ្លីនតុនបានតែត្រូវក្រោមរឿយរឿយ ដល់ក្រៅដល់ក្រុមទី1ទុកជាក្រៅពីអាមេរិកបាទតុកលើបាំងប្រាជ្ញាខិតមកជើងកូនស្បាអូយគ្លីនតុនគិតតែបន្តិចបន្តិចទេបាទគិតតែបន្តិចបន្តិចទេអាមេរិកកំពុងក្រោមកំពុងក្រោមមិនមើលលើអង្គរប្រគល់របស់ខ្លួននឹងតែខ្លួនចុងបៃដូចទីណាទេយ៉ាជួយពីអាមេរិកពូដោនេះប្រាជ្ញាជួយទេគ្លីនតុន បាទមកចាក់ខ្សែក្រវ៉ាត់មួយបញ្ចាំប្រតិអូស្ត្រាលីWBF ត្រាជើងគ្នាគាត់តែ MP អាមេរិកបាទគ្លីនតុនគាត់ចូលមិនបានពីជើងគាត់ចូលមិនបានពីជើងហើយចេញចេញចេញអកអរបស់អាមេរិកបញ្ចាំលោតទៅក្រោមបាទគាត់ទៅជាក់មកជើងចូលចាប់មកបាទទុកជើងក្រោមត្រង់ចូលទៅតែអាមេរិកដល់ថយអាមេរិកដល់ថយលើកដៃបាំងគប់លើកដៃបាំងគប់ដល់ចូលទៅតែពីគ្លីនតុនទៅលើអាមេរិកបាទនេះប្រាជ្ញាមកជួយ ដល់ទី2ដល់ក្នុងការដណ្ដើមខ្សែក្រវ៉ាត់ Best of Best បាទហើយក៏ជាឱកាសក្នុងការដណ្ដើមឡើងរបស់អេអាមេរិកពូថងដែរបាទគ្រីស្ទុនបកគោលក្រុមអាមេរិកពូថងបកគោលគៀវបាទការប្រកួតចូលដល់ទី2ចាំមើលបាទអូយគេឆ្វេងមកអាមេរិកធួលគ្រីស្ទុនអង្គួតដល់ទេបងអញ្ញាកណ្ដាប់ចាប់របស់ខ្ញុំខ្ញុំគ្រីស្ទុនប្រាប់ទៅបណ្ដៃទេបណ្ដៃទេគាត់ក្រោមពីគ្រីស្ទុនទឹកមកជើងវិញពីអាមេរិកបាទចូលដល់ដៃចូលដល់ដៃ អាមេរិកបានដកខណ្ឌបកគោលសខណ្ឌនេះបន្តិចដើម្បីគាំទ្របាទគាត់គាត់ទុកពីបាទគឺជា
Tell me when you're ready. Hold it, man. And I jumped off on the boat. Careful, okay? Jumped off on the boat because I'm holding it. I can talk about the head off that I'll. Clinton, I buy back. Clinton, I buy back. Group, and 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 I buy back